ពិតជាគួរឲ្យអាណិតអាសូរខ្លាំងណាស់ម្ចាស់ហាងយំលែងចេញបាត់ខណៈពេលដែលត្រូវបានចោលលួចទូរស័ព្ទដៃអស់ប្រមាណជាជាង200គ្រឿងបាត់ដោយសារតែលោកចោលនឹងលួចកោះចូលពីដំបូលខាងលើអញ្ចឹងដើម្បីដឹងព័ត៌មានកាន់តែច្បាស់តកតងជាមួយនឹងចោលលួចទូរស័ព្ទដៃនៅក្នុងខេត្តកំពង់ចាមទៅលើម្ចាស់ហាងមួយដែលស្ទើរតែយំលែងចេញបាត់អស់ខាតអស់នឹងប្រមាណជា 4-5 ម៉ឺនដុល្លារឯណោះតកតងជាមួយនឹងទូរស័ព្ទដៃជាង200គ្រឿងនេះអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានលម្អិតដូចតទៅម្ចាស់ហាងលក់ទូរស័ព្ទដៃយីហោអេណាដែលស្ថិតនៅក្នុងភូមិទី8សង្កាត់កំពង់ចាមក្រុងកំពង់ចាមត្រូវបានជន់សង្ស័យមួយក្រុមនាំគ្នាគាស់ដំបូលផ្ទះរួចក៏បានចុះមុខជន់ផ្ទាល់ដីបាត់លួចគាស់ទូកញ្ចក់យកទូរស័ព្ទដៃអស់ជាច្រើនប្រភេទសរុបគឺប្រមាណជាជាង200គ្រឿងឯណោះដែលមានតម្លៃគិតជាទឹកប្រាក់រហូតដល់4ទៅ5ម៉ឺនដុល្លារហើយនាំគ្នារត់គេចខ្លួនបាត់ស្រមោលតែម្ដងហេតុការណ៍ខាងលើនេះបង្កជាការភ្ញាក់ផ្អើលបានកើតឡើងកាលពីវេលាចន្លោះម៉ោង12យប់បាទ12យប់រំលងអធ្រាត្រឈានចូលព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2020កន្លងមកនេះបាទជាមួយនៅក្នុងបាទជាមួយនឹងនោះផងដែរគេក៏បានឃើញកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ចាមនិងកម្លាំងនគរបាលចុះមកសួរនាំម្ចាស់ហាងដល់ក្នុងហាងថែមទៀតផងបាទអ្នកស្រីខេងចន្ទថាអាយុ33ឆ្នាំគឺជាម្ចាស់ហាងលក់ទូរស័ព្ទដៃកាត់ហេតខាងលើបានរៀបរាប់ឲ្យដឹងផងដែរថាជាធម្មតានៅវេលាម៉ោង7ព្រឹកគាត់តែងតែក្រោកពីដំណេកបាទរៀបចំរុញទូកញ្ចក់និងរបស់របរដាក់លក់នៅមុខផ្ទះបាទហើយក៏នៅវេលាម៉ោងប្រមាណជា8យប់ក៏រុញទូចូលផ្ទះវិញដើម្បីរៀបចំសម្រាប់ហើយម្ចាស់ហាងលក់ទូរស័ព្ទដៃក៏បានប្រាប់បន្តផងដែរថានៅព្រឹកព្រលឹមថ្ងៃទី27ខែកុម្ភៈប្អូនរបស់គាត់គឺបានបើកទ្វារដែកនៅជាន់ផ្ទាល់ដីដើម្បីរៀបចំលក់ដូរស្រាប់តែឃើញទូកញ្ចក់ដាក់លក់ទូរស័ព្ទរាប់រយគ្រឿងត្រូវបានបើកលុះពេលដែលអើតមើលទៅទើបដឹងថានៅក្នុងទូនោះគឺបានបាត់អស់ជាច្រើនគ្រឿងសរុបគឺប្រមាណជាជាង200គ្រឿងត្រូវបានជនសង្ស័យលួចយកទៅបាត់អស់បើសរុបជាទឹកប្រាក់វិញមានតម្លៃប្រមាណជា4ទៅ5ម៉ឺនដុល្លារឯណោះបាទហើយម្ចាស់ហាងលក់ទូរស័ព្ទដៃក៏បានប្រាប់បន្តផងដែរថាកាលពីយប់ថ្ងៃទី26ខែកុម្ភៈនោះបាទនៅក្នុងហាងមើលគឺមានតែគាត់បាទជាមួយនឹងកូនតូចរួមជាមួយនឹងបងអូនប្រុសបង្កើតម្នាក់ដេកនៅលើទឿបាទហើយប្តីរបស់គាត់គឺមិនបាននៅផ្ទះនោះទេទ្វារកណ្ដាលនៃជាន់ក្រោមផ្ទាល់ដីគឺមិនបានបិទបាទមិនបានបិទហើយប្រសិនបើណាបើទ្វារដែកនោះនៅជាន់ក្រោមបិទជនសង្ស័យក៏មិនអាចចូលមកលួចទូរស័ព្ទដៃបាននោះដែរហើយមូលហេតុដែលមិនបានបិទទ្វារដែកនោះបាទគឺដោយសារតែខ្លាចមានគ្រោះអគ្គីភ័យបាទណាមួយអាចកើតមានឡើងនៅពេលយប់បាទដោយចៃដន្យគឺពិបាកនឹងរត់ចាប់តាំងពីពេលដែលគាត់បានជួលផ្ទះល្វែងធំមួយនេះមានចំនួន3ជាន់គឺដើម្បីបើកលក់ទូរស័ព្ទដៃនៅក្នុងក្រុងកំពង់ចាមរហូតមកដល់ពេលនេះគឺមានរយៈពេលចំនួន3ខែហើយជាមួយនោះប្តីរបស់គាត់គ្រោងនឹងបំពាក់កាមេរ៉ាសុវត្ថិភាពនៅក្នុងផ្ទះដែរតែមិនទាន់បានបំពាក់ផងក៏ស្រាប់តែមានជនសង្ស័យលួចកោះដំបូលផ្ទះពីជាន់លើចុះមកយកទូរស័ព្ទដៃបែបនេះតែម្ដងជាមួយនឹងនេះបាទជាមួយនឹងនោះផងដែរគឺគាត់បានដាក់ពាក្យបណ្ដឹងមកសមត្ថកិច្ចដើម្បីឲ្យជួយអន្តរាគមន៍ស្រាវជ្រាវតាមចាប់ខ្លួនជនសង្ស័យដែលកោះដំបូលផ្ទះមកលួចយកទូរស័ព្ទដៃរបស់គាត់ផងនោះចំណែកឯបុរសជាម្ចាស់ផ្ទះម្នាក់វ័យ40ឆ្នាំបានប្រាប់ឲ្យដឹងផងដែរថាដំបងក្រុមយុវជនសង្ស័យបាននាំគ្នាកោះក្បឿងផ្ទះរបស់គាត់នៅក្នុងគោលបំណងដើម្បីចោះទៅលួចទ្រព្យសម្បត្តិនៅក្នុងផ្ទះប៉ុន្តែដោយសារតែខាងក្រោមផ្ទះមានពីដានបេតុង
បាទចុះចុះមិនកើតទើបចោលបាទទើបចោលរួមគ្នាបាទរួមក៏បាននាំគ្នាមកកោះដំបងផ្ទះហាងលក់ទូរស័ព្ទដៃបាទអញ្ចឹងវាបំរុងនឹងលួចផ្ទះផ្សេងទេដោយសារតែកោះទៅទើបពីដានគឺវាមកកោះផ្ទះមួយទៀតគឺចំតែម្ដងបាទហើយវាក៏បានលួចកោះផ្ទះដែលមានយីហោអេណាដែលជាផ្ទះលក់ទូរស័ព្ទដៃដែលនៅរំលងពីផ្ទះគាត់ចំនួន2ល្វែងក្រុមជនសង្ស័យទាំងនោះបន្តពីលួចយកទូរស័ព្ទដៃបានក៏បាននាំគ្នាមកជាន់ខាងលើវិញយកទូរស័ព្ទដៃទៅបាត់អស់ទុកតែសម្បកប្រអប់តែប៉ុណ្ណោះក្រុមជនសង្ស័យថែមទាំងបន្តបងនៅត្រង់ទ្វារចន្ទើផ្ទះរបស់គាត់និងម្ចាស់ហាងលក់ទូរស័ព្ទដៃនៅជាន់លើគេបង្អស់រួចក៏នាំគ្នារត់គេចបាត់ស្រមោលអស់ដោយមិនដឹងថាក្រុមចោរជនសង្ស័យនោះឡើងតាំងពីពេលណាឲ្យប៉ិតប្រកាសនោះទេបើតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងផងដែរថានៅពេលដែលទទួលបានសេចក្តីរាយការណ៍ពីកម្លាំងមូលដ្ឋានមកថាហាងលក់ទូរស័ព្ទដៃយីហោអេណាស្ថិតនៅក្នុងភូមិ8សង្កាត់កំពង់ចាមក្រុងកំពង់ចាមត្រូវបានក្រុមជនសង្ស័យចូលលួចកោះយកទូរស័ព្ទដៃអស់ចំនួន200គ្រឿងរួចមកកម្លាំងសមត្ថកិច្ចក៏បានចុះទៅពិនិត្យនៅផ្នែកខាងលើគេបង្អស់ហើយឃើញមានកេសក្រដាសនិងប្រអប់ដាក់ទូរស័ព្ទដៃជាច្រើនគ្រឿងនៅរាយប៉ាយរួចក៏ប្រមូលយកមកជាន់ផ្ទាល់ដៃវិញបើតាមការសន្និដ្ឋានរបស់សមត្ថកិច្ចបានដឹងផងដែរថាក្រុមជនសង្ស័យដែលគាត់ដំបូងផ្ទះនេះគឺមានគ្នាចាប់ពី2ឡើងបាទ2អ្នកឡើងទៅបាទជាមួយនឹងនោះក៏បានដកហូតបានអង្រឹងក្រណាត់របស់ជនសង្ស័យដែលជាខ្សែចងចុះពីជាន់ទី3មកជាន់ទី1ហើយពេលដែលជនសង្ស័យលួចបានអាចដើរតាមដំបូងផ្ទះដៃសង្ស័យជាន់ក្រោមផ្ទាល់ដីរួចក៏តោងឡើងដើរតាមដៃបំពង់ទីបបាទចុះមកក្រោមរួចគេចខ្លួនបាត់ស្រមោលក្រោយពេលដែលបញ្ជារបស់លោកអធិការដ្ឋាននគរបាលក្រុងនិងស្នងការដ្ឋាននគរបាលខេត្តរួចមកកម្លាំងសមត្ថកិច្ចកំពុងតែយកចិត្តទុកដាក់ដើម្បីអង្កេតស្រាវជ្រាវជុំវិញករណីមួយនេះថាតើក្រុមណាជាអ្នកលួចបាត់ជនសង្ស័យមួយណាជាអ្នកលួចដើម្បីកំណត់មុខសញ្ញាអញ្ចឹងយើងឃើញថានេះគឺជារឿងរ៉ាវមួយដែលជាការធ្វើប្រហែសរបស់ម្ចាស់ផ្ទះដែលចោលនោះគឺលួចចូលពីដំបូលខាងលើបាទធ្វើផ្ទះមានដំបូលក្បឿងពេលដែលបើកក្បឿងមកគឺចូលបានតែម្ដងបាទហើយលួចជាង200គ្រឿងបាទសុទ្ធតែទ្រព្យសម្បត្តិសេរីទំនើបបាទអញ្ចឹងហើយយើងឃើញថា200គ្រឿងប្រមាណជា 4-5,000 ដុល្លារហើយផ្ទះទៅបើកលក់បាន3ខែមិនទាន់នឹងមានកាមេរ៉ាសុវត្ថិភាពផងអញ្ចឹងយើងគិតថាករណីលួចទូរស័ព្ទដៃនេះមិនមែនត្រឹមតែកើតឡើងជាលើកទី1ទេបាទមានការកើតឡើងជាច្រើនលើកច្រើនសារហើយបាទនៅតែម្ចាស់ហាងនៅតែមិនមានការប្រុងប្រយ័ត្នបាទអញ្ចឹងអ្វីដែលសំខាន់សំសំទិញបាត់មុខរបរខំបើកបែរជាត្រូវបានចោលលួចហើយវាអាចដាក់មុខផ្ទះទៀតបាទពិតជាសយមែនតើបាទពិតជាអាចោលកំពូលមែនតើអញ្ចឹងបើសិនជាសមត្ថកិច្ចចាប់បានបាទប្រកាសជាធ្ងន់កហើយពួកចោលនេះដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលឺសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា